James Madison ធ្លាប់ មាន ឈ្មោះ ថា ជា បិតា រដ្ឋ ធម្មនុញ្ញ ព្រោះ លោក មាន តួ នាទី ដ៏ សំខាន់ ក្នុង កិច្ច ប្រជុំ អនុសញ្ញា ស្ដី ពី រដ្ឋ ធម្មនុញ្ញ នៅ ក្នុង ឆ្នាំ 1787 Madison ជា មិត្តភក្តិ ជំនិត របស់ Thomas Jefferson ពួក គេ ទាំង ពីរ បាន បង្កើត ជា ដៃគូ ផ្នែក នយោបាយ មួយ ដ៏ សំខាន់ Madison បាន ព្យាយាម បញ្ជា សហរដ្ឋ អាមេរិក ពី ចំនួន ជាមួយ បណ្ដា ប្រទេស នៅ អឺរ៉ុប តែ គាត់ ក៏ បាន ដឹកនាំ ប្រទេស ធ្វើ សង្គ្រាម ជាមួយ ចក្រភព អង់គ្លេស ក្នុង ឆ្នាំ 1812 ក្រោយ ពេល អង់គ្លេស បាន លូក ដៃ ចូល ក្នុង កិច្ច ការ នាវា របស់ សហរដ្ឋ អាមេរិក ហើយ ក្នុង អំឡុង សង្គ្រាម នោះ កងទ័ព អង់គ្លេស បាន ឡោមព័ទ្ធ ក្រុង វ៉ាស៊ីនតោន ដុត វិមាន កាពីតល សេតៈ វិមាន និង វិមាន រដ្ឋាភិបាល ដតី ទៀត ជា ច្រើន ក្នុង នាម ជា ប្រធានាធិបតី Madison បាន ដើរ តាម មាគា នយោបាយ ដែល ធ្វើ ឲ្យ សេដ្ឋកិច្ច សហរដ្ឋ អាមេរិក រីក ចម្រើន ព្រម ទាំង បាន ពង្រីក ទឹក ដី ទៅ កាន់ ភាគ ខាង លិច ផង ដែរ James Madison កើត នៅ ថ្ងៃ ទី 16 ខែ មិនិ ឆ្នាំ 1851 នៅ ក្នុង ស្រុក Port Conway រដ្ឋ Virginia James ជា កូន ច្បង ក្នុង ចំណោម បងប្អូន 12 នាក់ គ្រួសារ គាត់ ជា ម្ចាស់ ចម្ការ ដំណាំ ដែល មាន ទេសករ ជា ច្រើន James បាន ទៅ សិក្សា ជាមួយ គ្រូ ឯកជន បន្ទាប់ មក ក៏ ចូល រៀន នៅ សាលា Donald Robertson ហើយ អាយុ 18 ឆ្នាំ លោក ក៏ បាន ចូល រៀន ក្នុង មហាវិទ្យាល័យ New Delhi New Jersey លោក ចូល ចិត្ត មុខ វិជ្ជា ផ្នែក នយោបាយ ជាង គេ នៅ ក្នុង ឆ្នាំ 1771 លោក បាន រៀន ចប់ មហាវិទ្យាល័យ New Jersey នៅ ក្នុង ឆ្នាំ 1779 លោក បាន ជាប់ ឆ្នោត ជា សមាជិក Continental Congress នៅ ក្នុង ឆ្នាំ 1787 លោក បាន បម្រើ ការ នៅ កិច្ច ប្រជុំ Constitutional Convention នៅ ក្នុង ឆ្នាំ 1789 ជាប់ ឆ្នោត ជា សមាជិក សភា តំណាង រាស្ត្រ សហរដ្ឋ អាមេរិក នៅ ក្នុង ឆ្នាំ 1794 លោក បាន រៀបការ ជាមួយ នាង Dolly Penn Todd ក្នុង ឆ្នាំ 1801 លោក បាន ទទួល ការ តែង តាំង ជា រដ្ឋ មន្ត្រី ក្រសួង ការ បរទេស នៅ ក្នុង ឆ្នាំ 1808 ជាប់ ឆ្នោត ជា ប្រធានាធិបតី នៃ សហរដ្ឋ អាមេរិក នៅ ក្នុង ឆ្នាំ 1812 ទទួល យោបល់ ធ្វើ ឲ្យ ធ្វើ សង្គ្រាម ជាមួយ អង់គ្លេស គឺ នៅ ពេល ដែល លោក ជាប់ ឆ្នោត អាណត្តិ ទី 2 នៅ ក្នុង ឆ្នាំ 1829 បម្រើ ការ នៅ Constitutional Convention ប្រចាំ រដ្ឋ Virginia នៅ ក្នុង ឆ្នាំ 1836 ថ្ងៃ ទី 28 ខែ មិថុនា លោក បាន ទទួល មរណភាព នៅ ផ្ទះ គ្រួសារ Among Perlier នៅ ក្នុង សេតៈ វិមាន សម័យ នោះ គេ បាន កត់ ត្រា កម្រង ទ្រឹស្តី របស់ លោក ចំនួន 6 ទី 1 អំណាច ទាំង ឡាយ វា ស្ថិត ក្នុង កណ្ដាប់ ដៃ របស់ មនុស្ស វា ក៏ អាច ត្រូវ គេ យក ទៅ ប្រើ ក្នុង ផ្លូវ ខុស ផង ដែរ ទី 2 គ្រប់ រដ្ឋ ទាំង ឡាយ នៃ សហរដ្ឋ អាមេរិក ពោពេញ ទៅ ដោយ សេចក្តី ស្ងប់ សុខ ជា ទី រំ ក្រៃ លែង ច្បាប់ រដ្ឋ ធម្មនុញ្ញ មាន លក្ខណៈ ល្អ ប្រពៃ ណាស់ ហើយ គឺ ជា រដ្ឋ ធម្មនុញ្ញ គំរូ ដល់ ពិភព លោក ដែល បាន ផ្ដល់ ការស្មារតីខាងសេរីភាព ទី 3
រាជាធិបតេយ្យដ៏ល្អបរិសុទ្ធកើតឡើងពីសង្គមដែលប្រជាជនមានចំនួនតិចតួចរួមគ្នាគ្រប់គ្រងរដ្ឋាភិបាលដោយខ្លួនឯងទី4យើងបានយកអនាគតនៃអរិយធម៌ទាំងអស់របស់អាមេរិកទៅធ្វើការប្រថុយដោយមិនអាស្រ័យលើអំណាចរដ្ឋយើងយកអនាគតរបស់ស្ថាប័ននយោបាយផ្ញើជោគវាសនាលើក្រុមបុគ្គលដែលមានសមត្ថភាពនិងម្ចាស់ការលើខ្លួនឯងនិងពឹងផ្អែកលើសមត្ថភាពរបស់យើងម្នាក់ៗក្នុងការដឹកនាំគ្រប់គ្រងរក្សាសវត្ថិភាពខ្លួនយើងទៅតាមបទបញ្ញត្តិទាំង10ប្រការរបស់ព្រះជាម្ចាស់ទី5រដ្ឋាភិបាលទាន់សម័យតែពុំមានចំណេះដឹងឲ្យទាន់សម័យឬក៏ពុំមានសមត្ថភាពភាពស្វែងរកចំណេះដឹងឲ្យទាន់សម័យគឺវាប្រៀបដូចជារដ្ឋាភិបាលចាប់ផ្ដើមសម្ដែងឆាកកំប្លែងឬឆាកកំសត់ឬលេងកំប្លែងលាយកំសត់នោះឯងតាមពិតទៅការចេះដឹងជួយដោះស្រាយភាពងងឹតខ្លៅបានគ្រប់ពេលវេលាអ្នកដែលចង់ក្លាយខ្លួនជាអ្នកដឹកនាំត្រូវតែត្រៀមលក្ខណៈប្រមែប្រមូលសន្សំចំណេះដឹងឲ្យបានគ្រប់គ្រាន់គួបផ្សំនឹងវិជ្ជាគុណដែលខ្លួនមានស្រាប់នោះផងទី6អត្ថបទដកស្រង់ពីសិភើប្រធានាធិបតីសហរដ្ឋអាមេរិកអ៊ុនសំអនដែលមានខ្លឹមសារដូចតទៅការប្រមូលផ្ដុំអំណាចទាំងអស់ដូចជាអំណាចនីតិបញ្ញត្តិនីតិប្រតិបត្តិនិងតុលាការមនុស្សដូចគ្នាទោះបីជាមនុស្សម្នាក់ពីរបីនាក់ឬច្រើនក៏ដោយទោះបីបន្តពូជអពុកទៅកូនឬដោយការតែងតាំងខ្លួនឯងក៏ដោយឬដោយការបោះឆ្នោតក៏ដោយគឺគ្រាន់តែជាការប្រកាសពីអត្តន័យនៃពាក្យរបបផ្ដាច់ការតែប៉ុណ្ណោះរវាងអ្នកមានទ្រព្យសម្បត្តិនិងអ្នកគ្មានទ្រព្យសម្បត្តិបានបង្កើតឲ្យមានផលប្រយោជន៍ពីផ្សេងគ្នាក្នុងសង្គមបើមនុស្សជាទេវតានោះពុំចាំបាច់មានរដ្ឋាភិបាលឡើយ